តែចិត្តពងមិនដែលខ្លាចអាយពេលនឹកអូនគឺអារម្មណ៍បងខ្លាចខ្លាចនឹកខ្លាំងទៅជាឈួតមកនឹកអូនយប់ស្ងាត់សូនអាយភ្លៀងធ្លាក់ចុងបាក់យំម្នាក់អើយនឹកអូនព្រឹកចង់មានស្អែកឃើញអូនឈួតនឹងមកបងThank you.
នៃក្នុងលោកានោណាដូចអូនជួបស្នេហ៍ថៃមិនសាប់សូនអូននឹងមិនពេញញើចិនដានៅចង់បានអ្វីសូមពិសាយវាចាចាំពីអូនធ្លាប់សន្យាមិនប្រាថ្នាអ្វីក្រៅពីបងអោម្ចាស់ជីវាតារានៃខ្ញុំដឹងពីបេះដូងបងយំព្រោះអូនមិនយល់ឡើយចិត្តបងបើបងមានខុសសូមដាក់ទោសចងស្ងួនតែសូមចិត្តនួនកុំដាក់អូននឹងពាក្យថាលីកាលពីមុនបងបានថ្នាក់ថ្នមពេលអូនយំបងជួយជូតទឹកអូនខឹងអូនលែងមេតាបេះដូងស្រែកសួរបងថាបើអ្នកណាជូតទឹកភ្នែកស្រីស្នេហ៍ស្រីងក់ងោស្នេហ៍ស្រីមាយបងខ្លាញ់អូនណាពុំអូនទេមិនមេតាបងស្នេហ៍អូនពុនទេគ្មានរូបអូនណាបងខ្សោយចាំជូតទឹកផែនដីឲ្យស្គីអើយដូចថ្ងៃស្នេហ៍យើងដំបងអរគុណអរគុណអរគុណម្ចាស់មេដៃមាសព្រឹត្តិការណ៍នៅទីក្រុងហាណូយ Kickboxing មេដៃមាសសូមស្វាគមន៍អើយអរគុណក្នុងឱកាសនេះផងដែរលោកជំទាវអេដាមអេដាមស្នេហ៍ឯងតែមើលឧបត្ថម្ភចំនួន100ដុល្លារបាទសូមអរគុណសូមអរសាទរម្ដងទៀតចាំយកលុយបងបងខ្លាញ់អូនណាពុំ
្នេហ៍យើងដំបូងបាទសូមអរគុណបាទបាទសូមអរគុណអមេធំដែលបានអូវថងខ្ញុំបាទបាទជាបន្តទៅទៀតនេះបាទគឺបាទអុកញ៉ាបងប៉ែនកជាប្រធានក្លឹបប៉ែនកគុនខ្មែរបានឧបត្ថម្ភដល់ប្រាក់ចំនួន200ដុល្លារដល់បងប្រុសបើ